ហេសសដៃអ្នកនាងជួបខ្ញុំអត់ទៀតហើយឌីណាហ្វូតហេបបលតែនេះខ្ញុំនឹងមករីវីយូតេតតូនទៅនឹងកៅអីវែងមួយធម្មជាតិចែកជូនអស់លោកអ្នកទស្សនាកំសាន្តកៅអីវែងធម្មជាតិនេះគឺជាប្រភេទឈើទ្នង់មួយដើមតែម្ដងប្រវែងរបស់វាមានចំនួន3ម៉ែត្រឯណោះការរចនាដើមពួរគឺយើងដើរវាបែបសាច់ដុំ ចំពោះអស់លោកអ្នកដែលស្រឡាញ់តាមបែបធម្មជាតិពិតជាស័ក្តិសមមែនទែនក៏អីវិញមួយនេះតែអីវិញមួយនេះពិសេសត្រង់ថាវាជាប្រភេទឈើមួយដើមហើយជាប្រភេទឈើទ្នង់ដែរចំពោះសាច់ឈើវិញគឺឈើប្រភេទចាស់ល្មមល្អមែនទែនដែលយើងយកទៅដាក់តាំងនៅកន្លែងការងារក៏បានឬក៏នៅក្នុងផ្ទះក៏បានដែរ ពិតជាស្រស់ស្អាតហើយជាប្រភេទកម្រមែនទែនអស់លោកអ្នកយើងអាចនិយាយបានថាមានតែមួយមិនអាចមានពីរទេសម្រាប់កៅអីវែងមួយនេះហើយអស់លោកអ្នកអាចសង្កេតមើលនៅក្នុងរូបភាពនោះមានមានអ្នកអង្គុយនោះគឺពេញគូតែម្ដងល្អមែនទែនហើយឈើចំណុចពិសេសរបស់ឈើគ្រាន់ថាយើងយកទៅប្រើបានតកូនតចៅមែនទែនពីយើងច្រើនពីមួយឆ្នាំអី ខោតាថ្នាំទេយើងហៅជាងបាញ់ថ្នាំឡើងវិញទៅគឺស្អាតឡើងវិញហើយនេះជាចំណុចរបស់ឈើពិសេសត្រង់ឈើហើយរឿងបញ្ហាប្រេះបញ្ហាអីនោះវាមានតិចតួចហើយចំពោះអ្នកដែលស្រឡាញ់តាមបែបធម្មជាតិជាយល់នៅចំណុចទាំងអស់ហ្នឹងហើយចំពោះព័ត៌មានបន្ថែមទៅតទៅទៅនឹងកៅអីវែងមួយនេះអស់លោកអ្នកអាចធ្វើការទំនាក់ទំនងលេខទូរស័ព្ទតែមកប្រកបតតែម្ដង ក្រុមតអ្នកទាំងអស់គ្នាខលតគាត់ហើយបានឃើញប្រាប់គាត់ថាបានឃើញនៅក្នុង channel ខ្ញុំតើដើម្បីឲ្យខ្ញុំបានស្ពនសឺតិចតួចអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសឆ្គងមានតែខាងតែបែបទូផងសង្ឃឹមតែជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ